បន្ទាប់មកនៅកន្លែង team នេះវាមានច្រើនអញ្ចឹងនេះគឺជារូបភាពនៅក្នុង team ហ្នឹងតើបងប្អូនអរគ្នាស្រឡាញ់រូប team ហ្នឹងគឺជាលក្ខណៈម៉េចអូខេអញ្ចឹងឧទាហរណ៍ថាខ្ញុំស្រឡាញ់លក្ខណៈឧទាហរណ៍ថាវាជារូបទឹកសមុទ្រហ្នឹងចុះអូខេបើអញ្ចឹងបន្តមកបងប្អូនចុច sell មកគឺបងប្អូនអរគ្នានឹងឃើញហ្នឹងគឺសួស្តីប្រិមត្តបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ Channel Tech ហើយនឹងកំសាន្តអូខេវើត្រឡប់សារជាថ្មីទៀតមកកាន់ Channel Tech ហើយនឹងកំសាន្តចឹងថ្ងៃនេះគឺខ្ញុំមានចំណេះដឹងបន្តិចបន្តួចចង់បង្ហាញប្រិមត្តបងប្អូនអរគ្នាតើតើនឹងគន្លឹះក្នុងការផ្លាស់ប្ដូរឬក៏ change នៅ dark mode ឬក៏ theme នៅលើ Gmail របស់យើងអូខេតោះចាប់ផ្ដើមមួយខ្ញុំទាំងអស់គ្នាអូខេអញ្ចឹងមុនខ្ញុំបង្ហាញតទៅនឹងវីដេអូនេះសូមបងប្អូនអរគ្នាសូមកុំភ្លេចជួយចុច like ហើយនិង subscribe នៅ Channel Tech ហើយនិងកំសាន្តផងដើម្បីទទួលបានវីដេអូថ្មីពី Channel ខ្ញុំបាទអញ្ចឹងប្រហែលជាបងប្អូនមួយចំនួនគឺគាត់ដឹងតទៅនឹងការផ្លាស់ប្ដូរ theme ហ្នឹងហើយនឹង dark mode នៅលើ Gmail របស់យើងអញ្ចឹងខ្ញុំធ្វើសម្រាប់តាប្រិមត្តដែលគាត់អត់ទាន់ដឹងទេអូខេចឹងបើសិនជាបងប្អូនទាំងអស់គ្នាដឹងសូមមេត្តាអធិស្ឋានឬក៏រំលងនៅវីដេអូហ្នឹងទៅអូខេអញ្ចឹងរបៀបក្នុងការដូរនៅ team គឺអត់មានអីវ៉ាទេគឺបងប្អូនទាំងអស់គ្នាឃើញស្រាប់ហើយសម្រាប់បងប្អូនដែលគាត់អត់ទាន់បានធ្វើការផ្លាស់ប្ដូរឬក៏ mail ហ្នឹងវាជាលក្ខណៈហៅថា default ពីវាគឺវាមានលក្ខណៈសខ្មៅយ៉ាងអូខេគឺជាលក្ខណៈសយ៉ាងហ្នឹងគឺសស្លែតអញ្ចឹងគឺមុនដំបូងខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបក្នុងការដូរ team សិនយើងការផ្លាស់ប្ដូរ team ចឹងបងប្អូនទាំងអស់គ្នាចូលមកកាន់ series នេះមកហើយបងប្អូននឹងឃើញ team នេះបន្តមកនៅកន្លែង team នេះវាមានច្រើនអញ្ចឹងនេះគឺជារូបភាពនៅក្នុង team ហ្នឹងតើបងប្អូនអរគ្នាស្រឡាញ់រូប team ហ្នឹងគឺជាលក្ខណៈម៉េចអូខេអញ្ចឹងឧទាហរណ៍ថាខ្ញុំស្រឡាញ់លក្ខណៈឧទាហរណ៍ថាវាជារូបទឹកសមុទ្រហ្នឹងចុះអូខេបើអញ្ចឹងបន្តមកបងប្អូនចុច sell មកគឺបងប្អូនអរគ្នានឹងឃើញគឺវាជាលក្ខណៈពណ៌អញ្ចឹងគឺវាបង្កើននៅរូបភាពស្រស់ស្អាតវាធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយអញ្ចឹងណាហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ចង់ធ្វើការ change វាឲ្យវាទៅជាលក្ខណៈ dark mode ក៏អត់មានបាក់ដែរគឺបងប្អូនទាំងអស់គ្នាចូលមកកាន់កន្លែង series នឹងមកហើយយើងចូលកន្លែង theme ហើយបន្តមកទៀតគឺបងប្អូនទាំងអស់គ្នាចូលមកកន្លែងនេះបងប្អូននឹងឃើញគឺ dark ហ្នឹងគឺបងប្អូនចូលកន្លែងហ្នឹងមកអូខេហើយបងប្អូនធ្វើការ sellបន្តមកទៀតគឺប្រិមត្តបងប្អូនទាំងអស់គ្នានឹងឃើញគឺវាខ្មៅក្រឹបតែម្ដងគឺវាខ្មៅក្រឹបគឺវាសខ្មៅយ៉ាងហ្មងអញ្ចឹងវាបង្កើននៅភាពស្រស់ស្អាតមួយយ៉ាងដែរហើយអ្វីសំខាន់គឺវាអត់សូវស៊ីថ្មកុំព្យូទ័រយើងហើយវាជួយការពារនៅភ្នែករបស់យើងទៀតហើយសម្រាប់បងប្អូនអរគ្នាដែលគាត់ចង់ធ្វើការដាក់វាទៅជាហៅថា default ទៅជាលក្ខណៈដើមវិញអញ្ចឹងបងប្អូនអរគ្នាអាចធ្វើបានគឺអត់មានបាក់ទេបងប្អូនចូលមកកាន់កន្លែងtheme ហើយបន្តមកបងប្អូនអរគ្នាត្រូវតែធ្វើការ scroll មកខាងក្រោមហើយបងប្អូនអរគ្នាចុចកន្លែងនេះ default មិនថាវាឲ្យដូចពីមុនណាវាចេញមិនគឺអញ្ចឹងអូខេអញ្ចឹងអាមុនគឺអញ្ចឹងគឺយើងដាក់អញ្ចឹងទៅអូខេអញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូនអរគ្នាសម្រាប់ការតាមដាននៅវីដេអូរបស់ខ្ញុំហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ